បាទជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបអឺ config router 100G គេអញ្ចឹងយើងមាន app ហើយយើងចូលបើក app យើងមកហើយយើងចុច scan ណា scan នៅ QR នៅខាងក្រោយអញ្ចឹងយើងចុចដាក់ចាប់ដើម scan ហើយកន្លែងនេះយើងដាក់ឈ្មោះ device យើងមកដាក់ឈ្មោះអីក៏បានដែរឈ្មោះ device យើងប៉ុន្តែបើឲ្យដក clear ឈ្មោះហ្នឹងពេលដែលយើងនេះហើយយើងចុច add យើងដាក់ឈ្មោះយើងចុច add មកចូលដល់កន្លែងនេះកន្លែង Wi-Fi setting កន្លែងហ្នឹងយើងដាក់ឈ្មោះរបស់ Wi-Fi យើងហើយខាងក្រោម password ចឹងឈ្មោះ Wi-Fi នេះយើងដាក់អីក៏បានដែរបើយើងដាក់ office ឬក៏ដាក់ home អញ្ចឹងណាហើយកន្លែង password នេះគឺយើង set ខ្លួនឯង password ហ្នឹងគឺសម្រាប់ពេលដែលយើងចង់ connect Wi-Fi យើងចាប់លេង wireless Wi-Fi ហ្នឹងណាហើយខាងក្រោមកន្លែង project config នេះគឺយើងដាក់ឈ្មោះដែរមកយើងដាក់ឈ្មោះដូចខាងលើដែរមកហើយ password យើងដាក់ដូចខាងលើក៏បានយើងដាក់ផ្សេងក៏បានដែរនេះអាស្រ័យលើយើងទេព្រោះ password ហ្នឹងគឺ password សម្រាប់ login ចូលទៅក្នុង web ណាហើយតែពេលយើងធ្វើប៉ុណ្ណឹងហើយយើងពេញឈ្មោះពេញ password អីហើយយើងចុច OK យើងចុច OK យើងចាំប្រហែលជា30វិអញ្ចឹងកន្លែងនេះវា add ចូល account របស់យើងហើយឯងអញ្ចឹងនៅក្នុង account នេះវាមាន setting ច្រើននេះកន្លែងយើងចង់ចូលទៅធ្វើការជាមួយនឹងការដូរឈ្មោះដូរ password អីចឹងណាអញ្ចឹងកន្លែងគេដាក់ Wi-Fi setting កន្លែងដែលយើងកំណត់អីបន្ថែមទៀតអញ្ចឹងចាំមើលយើងយើងចូលទៅកន្លែង Wi-Fi setting របស់យើងមកអញ្ចឹងវាមានច្រើននេះវាមានកន្លែងឈ្មោះ Wi-Fi យើងហើយ password ហើយយើងអាចចុចបើកមុខងារ enable 5G ឬក៏ Wi-Fi 6អីចឹងណាអានេះយើងអាចធ្វើបានហើយកន្លែងហ្នឹងក៏កន្លែងដែលយើងចុចបង្កើតអា Wi-Fi សម្រាប់ភ្ញៀវមកលេងមកអីចឹងបានទៀតហើយយើង មានកន្លែងដូរ password កន្លែង device password នេះកន្លែងនេះកន្លែងយើងដូរ password យើងចង់ដូរ password router យើងអញ្ចឹងណាចឹងមាន setting ច្រើនទៀតអាហ្នឹងបងប្អូនអាចចូលទៅដើម្បីសិក្សាបន្ថែមចឹងយើងចូលទៅtest Wi-Fi ទាំងអស់គ្នា Wi-Fi ដែលខ្ញុំបាន set មិញហ្នឹងគឺនេះដាក់ថា office អញ្ចឹងយើងចូលទៅចាប់ Wi-Fi ហ្នឹងយើងវាយ password ដែលយើងបាន set ហ្នឹងអញ្ចឹងចាំមើលទៅពេលដែលខ្ញុំវាយភ្ជាប់វាយ password ភ្ជាប់ Wi-Fi ហ្នឹងហើយចាំមើលតើវាដើរយ៉ាងម៉េចខ្ញុំចូលទៅtest YouTube មើល OK អញ្ចឹងយើងបើក YouTube មកគឺលបឿនវាដើរលឿនប៉ុណ្ណាឃើញទេបើកចេញបើកចេញយើងដាក់វីដេអូដាក់បទចម្រៀងអីគឺយើងផ្លាស់ទៅបទចម្រៀងផ្សេងអីគឺវាដើរហ្មងមានថាអត់មានវិលអត់មានតាកអីទេអញ្ចឹងមានថាកម្លាំងរបស់វាគឺដើរលឿនណាអញ្ចឹងគឺនេះខ្ញុំដូរឆ្លាស់វីដេអូ3អញ្ចឹងតកតងជាមួយនឹងការភ្ជាប់គឺមានប៉ុណ្្នឹងទេអរគុណ។